ក្រោយបោះចោលមកុដបវរកញ្ញាភេទទី3 Angelie Dan លេចមុខប្រកួត Miss Universe Cambodia 2023កន្លងមកមហាជនអ្នកគាំទ្រវិស័យបវរកញ្ញាបានដឹងខ្លះហើយថាបវរកញ្ញាភេទទី3 Angelie Dan ធ្លាប់បានលាលែងពីតំណែង Miss Queen លំដាប់រងទី1ឆ្នាំ2022បន្ទាប់ពីកញ្ញាមានបញ្ហាផ្ទាល់ខ្លួននិងមានសម្ពាធផ្លូវចិត្តខ្លាំងស្រាប់តែពេលថ្មីៗនេះបវរកញ្ញាភេទទី3រូបនេះបានចូលមកប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia 2023វិញម្ដងអាចនិយាយបានថាឆ្នាំនេះជាឆ្នាំដែលពិសេសខ្លាំងមែនទែនដែលស្ត្រីកែភេទកាន់អត្តសញ្ញាណប័ណ្ណនិងលិខិតឆ្លងដែនដែលមានបញ្ជាក់ថាជាភេទស្រីអាចចូលរួមប្រកួតជាលើវេទិការបស់ Miss Universe ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជា Miss Universe Cambodia 2023ដែលរៀបចំឡើងដោយក្រុមហ៊ុនមហាហង្សបានផ្ដល់ឱកាសពិសេសនេះដល់បេក្ខភាពបវរកញ្ញាភេទទី3តាមលក្ខខណ្ឌកំណត់ថ្មីនេះដែរយ៉ាងណាមិញមកទល់ថ្ងៃទី12ខែកក្កដានេះបវរកញ្ញាភេទទី3 Angelie Dan ក៏ទទួលបានការប្រកាសជាផ្លូវការថាគឺជាបេក្ខភាពផ្លូវការនៅក្នុងចំណោមបេក្ខភាព23រូបដែលអាចបន្តចូលរួមប្រកួត Miss Universe Cambodia 2023ក្រោយពីកញ្ញាបានជាប់ជុំដំបូងនៃការប្រកួតវគ្គរូបថតនៅលើបណ្ដាញសង្គមដោយឡែកបេក្ខភាពស្ត្រីកែភេទនៅក្នុងឆ្នាំនេះក៏មិនមែនមានតែកញ្ញា Angelie Dan នោះទេពោលគឺមានបេក្ខភាពស្ត្រីកែភេទដទៃទៀតបានចូលរួមប្រកួតប្រជែងដូចជាកញ្ញា Siphon ជាដើមសូមជម្រាបផងដែរថាបវរកញ្ញាភេទទី3 Angelie Dan មានវ័យ25ឆ្នាំមានកម្ពស់180សង់ទីម៉ែត្រដែលមានជំនាញ Make up រចនាម៉ូដនិងបង្ហាញម៉ូដ